ជំរាបសួរអូនឈ្មោះអីឈ្មោះតាតាតាគីអូនឈ្មោះអីហេរីមេអូនឈ្មោះអីអូនអ៊ីយេថ្ងៃនេះអូនមកធ្វើអីអូខេសบายចិត្តអត់សบายចិត្តអត់ Hello Wow ជិះជិះគេមអរិញសบายយ៉ាចាទេមសบายអើសบายសบายអើផ្អៀងម៉ែនេះសบายអត់តើចូលខ្លាំងហើយម៉ែនេះគនយ៉ា
Lên tiệt ác. Tạm bye bye, đại bình tạo bye bye. Bye bye. Bye bye. Bye bye, đại bình tạo.